ួចចំណុចខ្លួនសំបីចិត្តតែទេតែកែជើងទៀតចុះចាំបានខំបំរៀនថាខ្ញុំមានបទពិសោធន៍ពីទទួលពីគ្រូពីទទួលបាត់មកទៅឡើយអត់ទទួលទេទទួលតែទទួលអើយថាបើគេចាយចាយអោតអញ្ចឹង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 ចាំងើបទៅវិញទៅវិញចាំអោមួយទៀតហើយប្រាប់បាក់ចាំងើបទៅវិញអោមួយទៀតលោកគ្រូលោកគ្រូសូមផ្ញើវាស្នាចាយចាយជាមួយអស់លោកផងក្នុងឋានៈជាអ្នកបានធ្វើគ្រូយូរជាងលោកហើយបានប្រគល់ថ្ងៃនេះបានប្រទេសហើយហើយប្រទេសនឹងបានខែ100ទេអត់ទេខ្ញុំទូនដាក់ចិត្តខ្ញុំតែខែទៅបាន100ទេប្រទេសបាត់ទៅទៅខែជ្រុំមួយញ៉ាំតាមផងជ្រុំមួយឯងគាត់ទៅខែអត់ឯងនឹងទៅខែទទួលមានទឹកបំណិលសម្រាប់តាមរបស់នេះគាត់ឈឺទេអពុជាលោកតាមវិញទេណាខ្ញុំចាំជួយលោកតាមផងនេះតាមវិញចំពោះបុត្របុត្រាគឺការកាត់ទៅនោះការចិត្តអំពីសន្តិភាពនិងការគោរពដែរប៉ុន្តែសំខាន់គឺចិត្តគឺចិត្តទឹកដូចព្រះចិត្តទៅហើយចិត្តនឹងតាមទៅចិត្តចៃប្រតិកម្មមុនថាយើងត្រូវស្ម័គ្រចាំថាយើងត្រូវស្ម័គ្រយើងត្រូវស្ម័គ្រដោយគោរពតោគោរពតោគោរពចាំចៃភ័យស្ម័គ្រស្ម័គ្រគេស្ម័គ្រតែបាត់ស្ម័គ្រពូទីពូចូលមកមួយជើងទៅស្ម័គ្រតែយើងនិយាយមួយជើងញឹកតែយើងប៉ុន្តែខ្លាចប្រមាថក្នុងអត់ព្រោះអត់ស្ម័គ្រអញ្ចឹងកាលណាយើងស្ម័គ្រយើងត្រូវស្ម័គ្រមានមនុស្សមួយចំនួនគេស្ម័គ្រនិយាយនិយាយមកស្ម័គ្រក៏កាយទៅតែបន្តិចស្ម័គ្រមកចេញចូលធ្វើសកម្មភាពរបស់គាត់ថាជាសកម្មភាពលោកតាសុំលើកអំពីការអភិវឌ្ឍន៍របស់ខ្ញុំលោកតាគួរទៅវិនិច្ឆ័យរបស់គាត់ដល់ប្រព័ន្ធកម្មហើយគឺយើងបាននិយាយស្មឹកហើយស្មឹកស្មឹកមិនខុសអត់ទៅធ្វើទៅរៀនទៅចេះស្មឹកទៅមានអ្នកស្មឹកជាច្រើនដែលប្រកបចូលចិត្តមកឯចុះឯឡើងយកបំយ៉ាងអត់គួរផងដែរតែពេលនេះចាំពីណាអញ្ចឹងយើងត្រូវស្មោះស្មោះមកលើគុំយើងស្មោះឯងទៅស្មោះទៀតគុំគុំនឹងសាមទៅគុំដោយអស់អស់ទីជាគុំតែចិត្តគុំជានេះតែមានហេអត់លុយទេជួយអែគឺអែគុំទៅទេទៅទេអត់ទីដឹកណាចិត្តកាន់តែចាំគ្រូស្ដាប់ឲ្យត្រូវគិតគ្រូគុំចិត្តត្រូវចាំចិត្តបានគុំណាគុំគុំយើងដល់ប្រគល់កម្មហើយគុំគុំយើងគ្រូស្ដីឲ្យគិតណាដល់ពេលគ្រូទុកចិត្តឲ្យចាំណាគុំចាំគ្រូទុកចិត្តទុកអបកម្មគ្រូនិយាយចៅអត់ចាប់ចៃទេតែបោះអោះក្រៅទៅគ្រូស្ដីឲ្យចាំខឹងបើយ៉ាងចាំខឹងអត់ខឹងបានទេចៃទៅគិតបានវិញថាចាំអីគ្រូចាំឲ្យយើងគ្រូចាំឲ្យយើងទៅជាស្អីគ្រូចេះបោះបើគ្រូអាចនិយាយបានបានអត់តែចង់បានអីឈឹកអីចង់បានប្រគល់ជំនាញចាំតែទេថ្ងៃនេះលោកគ្រូតាមពង្រៀនសំទឹកដល់10លើអ្នកឯងបើនិយាយទៅតែបើឈឹកដល់10លើអ្នកហ្នឹងបើបើញ៉ាំសំភារទៅទៅនៅប៉ុនរត់នេះណាបើញ៉ាំសំទៅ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 ទ
ងមកក្រោយមកទៅមកណាហើយអត់បងនិយាយឲ្យខំរុញរឿងនិយាយគេថាអីមីទីឯងខំនេះបងនិយាយគឺខំខំចឹងតែតែបងបានជួយគេបានតែចឹងណាចឹងទៅរត់ទៅរុញទៅសម័យសិល្បៈទី4 11សម័យដល់ខ្ញុំជាប្រទេសបានជាទ្រុបនេះរុញទៅដល់ជាទ្រុបនេះជាទ្រុបមេនយោជាទ្រុបតាមប្រតាយចៃទៅប្រឡងចាស់សម័យអាណាចក្រគឺសង្គមយថាហើយតែហើយតែទៅលើនេះជារីហើយតែទៅត្រៃហើយក៏ប្រកបទៅជាមុនទៅថាបាត់ទីសង្គមហើយការពុទ្ធជាប្រកគឺសម័យចិត្តណាហើយតែចិត្តណាទីអាចទៅយូរមួយទៀតគឺកាត់ទៅលញ្ញាគឺកាត់ទៅយូរត្រង់ទៅក្នុងការធ្វើហើយចៃមិនស្ដាប់កាត់ទៅយូរទៅក្នុងការធ្វើទៅបន្តនៅក្នុងប្រកបរីកចម្រើននៅក្នុងប្រកបមិនភ្លេចមកបកកើតនៅឯប្រយោគកៅមិនភ្លេចបកកើតនៅឯប្រព័ន្ធនៃអាណាចក្រនេះមកបកកើតចិត្តរបស់នៅឯកុពុកលោកចិត្តបកកើតមកធ្វើជាការបកកើតទៀតជួយបកកើតទៅលោកនៅតែចាប់មើលវិស័យចិត្តទីទីតើជាទីកប់ទៅការជួយក្នុងការបាត់ការបំពេញកូនមកវិញជួយជើងជួយកន្លែងជើងជួយដៃដៃណាអានេះគឺជាកតញ្ញូនៃកំណែសម្រាប់សម័យកូនអោតសម័យកូនកតញ្ញូសម័យកូនត្រូវការកងតាជាតិត្រូវការអេតទៅតាមត្រូវការបំពេញនៅក្នុងកតញ្ញូទៅតាមកូនថាបានប្រគល់ដល់ជ័យគាត់ទី2អង្គកំព្រំនេះហើយសិទ្ធិរបស់ទៅក្នុងលេខបងនៅកំពុងត្រួតពិនិត្យលើគ្រូបលេអាចារ្យកម្មការអរុខ័យទៅលើពេលបាយជំនាញដើមទៅរួចហើយរួចសម្ដែងដល់របស់នេះបញ្ចូលទៅក្នុងប្រទេសជាតិមុនទីមួយក្រោយសន្តិសុខការគ្រប់ពេលបាយអស់រួចបាយទៅអស់រួចទឹកលឹកអស់រួចទៅទីអស់ដល់តាមគ្រប់មានតាមបណ្ដាហ្នឹងបើការគ្រប់ពេលបាយគឺពួកយើងហ្នឹងរួចគ្រូពួកយើងហ្នឹងធ្វើប្រទេសជាតិបានពីសត្វទៅទីគុំទៅសត្វទៅទីប្រទេសជាតិមានចម្រើនសកលបែបនេះកសិកម្មយើងដែលគុណរយៈជំនាញដែលគុណអ្នកមានគុណធម៌ដែលគុណសកម្មភាពអភិវឌ្ឍន៍នីតិធម៌ពួកអភិវឌ្ឍន៍ពួកតាមការអភិវឌ្ឍន៍របស់ការគុណការបារីសំចាំយ៉ាងជំនឿជំនឿនេះនៃការទទួលក្នុងអង្គការគាត់គឺជាបាត់តែគំនិតតែបង្កើតតែជាជីវិតតែគិតចាប់បានតែបង្កើតទឹកជីវិតហើយបង្កើតសមត្ថភាពជាតិសម្រាប់តាមជាតិយើងមានសិទ្ធិដែលត្រូវការអបអរជាតិដែរចេះតាមតាមនោះទៅប្រើបងជាតិហើយយើងត្រូវចេះតាមបងជាតិយើងត្រូវចេះតាមបងជាតិយើងទៅប្រើបងជាតិឈប់ជុំប្រភេទនេះត្រូវតាំងចិត្តគិតឲ្យច្បាស់ហើយនេះកុំមកនិយាយទៅក្នុងតាមជាតិត្រូវខំប្រឹងទឹកខ្លួនឯងមកមកឲ្យទៅជាតិតាមគេកុំមកពីទឹកយើងតាគេយើងត្រូវទឹកប៉ុណ្ណានឹងទូប៉ុណ្ណាទឹកប្រជាជាតិស្វាញ់ចឹងណាចឹងចំណុចនៃសមាជិកគោរបស់យើងគឺការដឹកគុណណែទឹកគុណរយៈជុំទឹកគុណតាមទឹកគុណទៀតហើយគោរបស់មានកម្រិតបញ្ញាការតាមការពិតជីវិតទីតាមពីគោរពទៅមុនស្គាល់តែថាឯងអង្គគោរពតែថាគោរពបានលោកចាស់ទីតាក៏លើកឡើងពីតាចូលប្រកាសចាប់ប្រៀបចូលទៅថាតាមគោលតែការដែរកើតចេញពីធម្មជាតិបើអត់ធម្មជាតិទីកោសាងបានហើយបើអត់ធម្មជាតិទីកោសាងចេញរបស់ទីគេវាទៅជារបស់ផងទីហើយបុលតាំងទៅរឹកទី3គឺបង្កើតដាក់មុខរបស់ទីហើយ
ាតិសាមគ្គីចៅផងការធ្វើជាតិទៅមកហើយបង្កើតសមត្ថភាពជាតិជាតិគឺអង្គទៅតាមព្រះអង្គហើយចៃចុងសង្គមក្នុងកើតមិនរបស់ជាតិចៃចុងជាតិមួយទៀតសម្រាប់ប្រជាជាតិជាតិរបស់ប្រជាជនផងចុងត្រង់បើតាមពេលវេលាបន្តមានតែចុងត្រង់ជាតិបានប្រមាណជាតិវត្តទី1ក្នុងវត្តទី5ក្រុមប្រឹក្សាបទី21នេះលោកតាស្គមបច្ច័យអស់ជាយុទ្ធសាស្ត្រដែលចាំបានបងប្អូនគុណទី1ទី1ទី1តែកំលោកនេះក៏ខ្ញុំតែអត់ទៅណាអោះកុំមើលបំណាំគាត់ចាំថាកុំមើលបំណាំអូតាមបំណុលអូតាមបំណុលចាំដឹងទេយើងមានចាំទៅចាំទៅលើគ្រូទទួលបានថាអាយុ63ឆ្នាំចាំមិនអាយុ8ដល់ឆ្នាំ80អត់ទេអូតាមធ្វើឡើងមកហើយលោកចាស់ទី62អូនគ្រូដាក់ទៅឆ្នាំទេមិនស្គាល់ជាគ្រូអត់មានចាំណាទេអត់អាចធ្វើបានមកចាំទីណាបំមើលបំណាំចំណាំកំតាមកំណៅកំតាមកំណៅតែម៉េចមានន័យថាជឿកុំបង្ខំបញ្ញាជឿជឿត្រូវបង្កើតគូក្បាលតែម៉េចឲ្យជឿមិនន័យថាទោះជាគូក្បាលបោះខ្លាញ់មិនមែនគូក្បាលបោះខ្លាទេចិត្តខ្លាញ់ហ្នឹងធំខ្លាញ់ជឿខ្លាញ់ហើយបោះខ្លាញ់នៅខ្លាញ់គូក្បាលសម្រាប់បោះខ្លាញ់ចិត្តនិយាយខ្លាញ់គូក្បាលបោះខ្លាញ់មែនចិត្តបោះខ្លាញ់ទីបោះខ្លាញ់នោះទី2ខែដើមឆ្នាំใหม่ខែដើមឆ្នាំใหม่ខែដើមឆ្នាំใหม่ខែត្រៃឆ្នាំใหม่ខែត្រៃឆ្នាំใหม่ខែដើមទៅឆ្នាំใหม่មិនទៅខែវត្តអបិយជំនងកែកុំថ្ងៃនេះអបិយជំនងខ្វះកុំថ្ងៃនេះជិតឲ្យឆ្នាំប្រកបនេះទៅជិលអស់ថ្ងៃហ្នឹងដូចយ៉ាងណាបងប្អូនខ្មែរខ្លះយើងឆ្នាំខ្មែរខ្លះគឺចាប់ថាມັນពុតឡើងមិនតាំងថាមិនខែបានអត់យើងឲ្យទេតែខ្មែរគឺចាប់ចិត្តខ្មែរដើរគូជារបស់នៃអាជីវខ្មែរខ្លះគឺជាខិតប្រចាំរបស់យើងតាមវិធីប្រមុខអត់ទេខ្មែរណូទី3ដល់3ដល់3ហើយយ៉ាងណា3ជារបស់មិនទេបន្តលើកចៅហើយមាននេះទី12អត់ស្គាល់ទៅល្អនោះនិយាយណោះគឺអត់ទៅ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 អោយចិត្តចាប់តាមធ្វើទូនល្អជួយខែធ្វើទូនល្អជួយខែតែចិត្តសុខថាចិត្តចាប់ធ្វើទូនល្អជួយខែធ្វើទូនល្អជួយខែធ្វើទូនខែជួយដាំធ្វើទូនខែជួយដាំតែចិត្តចិត្តទូនល្អជួយខែចឹងណាគុំអីធ្វើទូនល្អក្តីណែចង់ពុតល្អក្តីណែអញ្ចឹងចង់ឲ្យពុតល្អបើចង់ចង់ចង់ចែកចឹងណែចង់ពុតល្អទៅទៅណែហើយបើទៅនឹងពុតខ្លៃទៅខាត់ដល់ពេលនេះបានញ៉ាំអញ្ចឹងណាចឹងណែពុតកាលពុតជាជីវិតរបស់ពុតបានធ្វើឲ្យល្អចៃរបស់នឹងចាំគិតទៅពេលគោពេលពេលថ្ងៃនេះដែលល្អតែអាចជិតផងសម្រាប់ទៀតចៃព្រៃសំខាន់ទៅខ្លួនដល់បច្ចុប្បន្នដល់ពេលយើងទៅពុតបានល្អគាត់ទៅវិញបំមើបំណាំឈប់តាមអោខែតាមខែខែតែតែដូចពុកល្អជួយខែដូចពុកល្អ
្មីទូតាំងចាប់អស់នេះគឺស្ថិតក្នុងយុគនៃនៃកសិករខេត្តទូតាំងពុកអរគុណជួយការចាត់អស់ហើយយកចិត្តស្ដាប់តាមពីនេះនេះហើយគឺនេះផ្នែកមិនបាត់អត់ទុកថាវាអាចខកកាន់មកចៅគង់វាដល់ទៅទៅទៀតដែលអត់ជួយពលការចាត់ចំណាខ្ញុំសូមអរគុណទាំងបាយចាំបាយតាពីនាយកាយើងចាស់មួយពីបាយមួយទៅហោះអូយកែវទៅយ៉ាប់ទៅទៀតញ៉ាំអរគុណមួយបាយជុំជុំប្រៃមួយបាយបាញ់មកថាអញ្ចឹងតែមួយពីរបីប្រញៀតចឹងនិយាយពីចូលគ្នាមួយពីរបីប្រញៀតបញ្ញាមួយពីរបីញ៉ាញ់ញ៉ាស់មិនដឹងទេវិញដល់ទៀតមើលអត់ហើយមួយពីរបីបញ្ញាសាប្រញៀតបញ្ញាសានានិយាយហើយតាមបណ្ឌិតលោកភេងលោកកលាញ់ណាហើយលោកតាលោកនឹងសម្បត្តិគាត់ណាហើយលោកគាត់ទៀតក៏ទៅទីនោះក្នុងហើយលោកជួយជាសម្បត្តិគាត់ដាក់ខ្លួនណាហើយគុតិកាស្រាប់ជាផលហើយសូមអរគុណពីខាងទៀតពីពុកអ្នកអាការពុកអ្នកអង្គពុកជំនួយហើយខិតថាបន្តិចបន្តួចជួយដល់ចំណាយក្រាប់ហើយពីតាមទៅតែបានធ្វើសូមមេត្តាជួយជួយឲ្យជួយទៅជាទុកមកទៅអូនបានធ្វើតែអង្គទឹកតែគេលោកបាទហេតុពីអូនអូនបែបគាត់ធ្វើតែទៅបានប្រាប់ទេតែទៅគាត់ធ្វើបានគេទៅតែគាត់ទៅទេទេគាត់ទៅអង្គទឹកគាត់ធ្វើតែគាត់ធ្វើបានតែគាត់ទេគាត់ខ្លួនហើយតែគាត់ធ្វើបានតែគាត់ទេគាត់ធ្វើតែបានហើយគាត់បានតែគាត់បានគាត់បានអរគុណបងអរគុណចាអរគុណ